បងប្អូនអរគ្នានៅទីនេះនរណាខ្លះដែលគិតយូរហើយចង់យូរហើយចង់ធ្វើវីដេអូផុសនៅក្នុងបណ្ដាញសង្គមដូចជា YouTube កែងរើលុយបានគេឯងខ្លះគិតយូរហើយចង់យូរហើយតែមិនដឹងថាចាប់ពីដើមពីណាទៅណាឬក៏ធ្វើបែបណាចុះបើសិនជានៅក្នុងវីដេអូមួយនេះខ្ញុំចែកម្លែកជាគំនិតដល់បងប្អូនអរគ្នាថាត្រូវរៀបចំខ្លួនឬក៏ត្រូវត្រៀមលក្ខណៈអីខ្លះដើម្បីអាចផលិតវីដេអូហើយនឹងរកលុយពី YouTube បានបងប្អូនព្រមមើលវីដេអូនេះដល់ចប់អត់ជំរាបសួរក៏ដូចជាស្វាគមន៍បងប្អូនអរគ្នាសម្រាប់ការមកកាន់ Channel របស់ខ្ញុំសូមជួយ Subscribe ក៏ដូចជាចូល Comment លេខផងដែលទីនេះពួកយើងនឹងធ្វើការជជែកចែកម្លែកគ្នាពាក់ព័ន្ធជាមួយនឹងចំណេះដឹងស្ដីពីបច្ចេកវិទ្យា AI ក្នុងគោលបំណងចង់ឲ្យបងប្អូនប្រជាជនខ្មែរនឹងយល់ដឹងនិងអាចប្រើប្រាស់ក៏ដូចជាទាញយកប្រយោជន៍ពី AI ច្រើនផុតតាមអាចធ្វើទៅបានបងប្អូនអរគ្នាបាំងតែមួយខែទៀតទេខែ12តែមួយខែទៀតទេឆ្នាំ2026នឹងចូលមកដល់បាទអញ្ចឹងពេលវេលាពិតជាដើរលឿនខ្លាំងមែនទែនសម្រាប់បងប្អូនអរគ្នាដែលមានបំណងចង់ធ្វើវីដេអូផុសនៅក្នុង YouTube ខែនឹងបានចំណូលនឹងគេនឹងឯងនោះខ្ញុំគិតថាដល់ពេលហើយដែលបងប្អូនត្រូវចាប់ផ្ដើមឈប់ចាំទៅឈប់ចាំទៅបាទឈប់ចាំទៅឈប់ចាំទៅហើយខ្ញុំគិតថាឆ្នាំ2026នេះគឺជាឆ្នាំដ៏ល្អបំផុតជាឆ្នាំដ៏មានលៀបមានជ័យមានហុងស៊ុយបំផុតសម្រាប់ការចាប់ផ្ដើមធ្វើ content creator របស់បងប្អូនទាំងគ្នាបើបងប្អូនមិនចាប់ផ្ដើមពេលនេះទេគ្មានពេលវេលាល្អសម្រាប់បងប្អូនទៀតទេOK យើងនៅក្នុងវីដេអូមួយនេះខ្ញុំនឹងធ្វើការចែកម្លែកដល់បងប្អូនអរគ្នាថាអឺយ៉ាដើម្បីចាប់ផ្ដើមផលិតវីដេអូនៅឆ្នាំ2026ពីថ្ងៃ1ខែ1ឆ្នាំ2026នឹងចាប់ផ្ដើមផុសទៅនេះតើយើងគួរតែស្វែងយល់ឬក៏ត្រៀមលក្ខណៈបែបណាខ្លះOK បងប្អូនគ្នាខ្ញុំចង់បញ្ជាក់ដែរថានេះជាការចែកម្លែកដោយយោងទៅតាមចំណេះជំនាញនិងបទពិសោធន៍របស់ខ្ញុំបាទអញ្ចឹងអាចមានខុសអាចមានត្រូវសូមបងប្អូនអរគ្នាស្ដាប់ដោយបញ្ញាបាទហើយសម្រេចចិត្តទៅខ្លួនឯងចា៎OK អញ្ចឹងមកចាប់អារម្មណ៍ slide ទី1របស់យើងនិន្នាការនឹងការយល់ឃើញអំពីការផលិតមាតិកាឆ្នាំ2026បងប្អូនអរគ្នាមានដែរចាប់អារម្មណ៍អត់ថាបច្ចុប្បន្នណាដូចជាចំនួនវីដេអូនឹងកើនឡើងរាប់រយរាប់ពាន់ដងមិនថានៅបណ្ដាញសង្គមមួយណាទេបងប្អូនមានចាប់អារម្មណ៍អត់ច្រើនវាតែមែនទែនបាទហេតុអីដោយសារតែមានវត្តមាន AI ហើយខ្ញុំហ៊ាននិយាយថាចិត្តទៅ95%នៃវីដេអូទាំងអស់ហ្នឹងណាគឺមានការជួយពី AI មានការជួយពី AI OK បាទមួយទៀតគឺពាក់ព័ន្ធជាមួយនឹងស្តង់ដារគុណភាពបងប្អូនអរគ្នាអ្វីដែលយើងចែកម្លែកមិនមានតែយើងមួយទេមានដឹងមនុស្សប្រមាណ100ពាន់លានអ្នកទេដែលគាត់ចែកម្លែកអញ្ចឹងបើសិនជាអ្វីដែលយើងចែកម្លែកសំឡេងស្ដាប់មិនបានរូបភាពមើលមិនឃើញព្រាកព្រិលសំឡេងរំខានច្រើនប្រកាសណាគេមិនមើលយើងទេគេនឹងទៅមើលអ្នកផ្សេងដែលច្បាស់ជាងឬក៏ស្រួលមើលជាងប្រកាស100%កន្លែងហ្នឹងណាបាទអញ្ចឹងសូមត្រៀមលក្ខណៈថាផលិតត្រូវតែច្បាស់ទាំងរូបភាពនិងសំឡេងតែកន្លែងនេះមិនចាំបាច់ត្រូវតែមានឧបករណ៍ថ្លៃទេតែទូរស័ព្ទក៏អាចធ្វើបានដែរបងប្អូនទាំងគ្នាចាប់ផ្ដើមចេញពីទូរស័ព្ទក៏បានដែរចង់មានន័យអញ្ចឹងណាបាទ OK បាទទី2គឺមានការចូលរួមពិតប្រាកដយ៉ាខ្ញុំឃើញភាគច្រើនណាគឺជាកំហុសមួយរបស់អ្នកចាប់ផ្ដើមគឺគាត់មិនទាន់ដឹងថាខ្លួនឯងផលិតអីធ្វើវីដេអូអីគឺគាត់សន្សំលុយទិញ channel អញ្ចឹងគាត់ទៅទិញ channel គេ 1K 2K 5K 10K ក៏មានដែរបាទយកមកឲ្យផលិតវីដេអូបានមួយតាមផ្ដើមយក link ហ្នឹងទៅបង្កើតក្រុមមួយដើម្បីជួយគ្នាចូលមើលជួយគ្នា like share ធ្វើម៉េចឲ្យកើន view ឲ្យលឿនបាទអញ្ចឹងនេះគឺជាវិធីដ៏ចាស់កម្រិលហើយនឹងអន់បំផុតសម្រាប់បងប្អូនអរគ្នាបើសិនជាដើរវិធីហ្នឹងសូមកុំធ្វើបែបនេះឲ្យសោះបាទទី1 channel ទិញគេចុះមួយថ្ងៃណាមួយគេយកវិញចុះបើថ្ងៃណាមួយខូចចុះមួយថ្ងៃណាមួយបញ្ហាណាគេទូត្រូវទី2ចំនួន subscribe ទាំងអស់ហ្នឹងមិនមែនជា audience ឬក៏អតិថិជនពិតប្រាកដឬក៏អ្នកមើលពិតប្រាកដស្មោះស្ម័គ្រជាមួយអ្នកទាំងអស់គ្នាទេជួនកាលចំនួន5000មែនទាំងអស់គ្នាផុសអ្នក5000ហ្នឹងមិនតឹងមិនតឹងចូលមើលផងបាទមិនតឹងចូលមើលវីដេអូរបស់អ្នកទាំងអស់គ្នាផងអាស្រ័យជួនកាលអ្វីដែលចំណងចំណូលចិត្តរបស់ពួកគាត់មិនមែនជាអ្វីដែលអ្នកទាំងអស់គ្នាកំពុងតែធ្វើហ្នឹងផងហ្នឹងអញ្ចឹងយកពួកគាត់មកដើម្បីអីចេះឃើញអត់បាទចឹងកុំធ្វើបែបហ្នឹងអីហើយអាការជួយ like ជួយ share ហ្នឹងក៏ដូចគ្នាជួនកាលគាត់វីដេអូដំបូងគាត់ចេះជួយវីដេអូទី2ទី3គាត់ចេះជួយតែយូរយូរទៅគាត់លែងជួយដែរហ្នឹង ពួកអីគាត់មានពេលណាមកជួយ play យើងជួយមើលឲ្យយើងបើយើងចែករំលែកអីទៅមិនត្រូវអ្វីដែលគាត់ចង់បានប៉ុណ្ណឹងបាទអញ្ចឹងសូមកុំអីទាំងអស់នេះណាសូមកុំអីOK បាទបង្កើត channel ខ្លួនឯងចាប់ផ្ដើមខ្លួនឯងទោះបីជា subscribe មួយក៏ដោយផុសគ្មានអ្នកមើលក៏ដោយធ្វើទៅខ្ញុំចាប់ផ្ដើមឡើងពីអញ្ចឹងដែរហ្នឹងបាទ channel ខ្ញុំបង្កើតខ្លួនឯងផុសឡើងមួយខែដំបូងអ្នកចូលមើល6នាក់4នាក់5នាក់អីហ្នឹងមានតន់នេះណាបាទមានតន់ដើរល្អណាស់OK ហើយអាចំនួន subscribe ទាំងអស់ហ្នឹងក៏វាមិនជួយអីទៅដល់ការចូលមើលដែរដូចបងប្អូនឃើញ channel របស់ខ្ញុំមានប្រហែល subscribe ហើយអ្នកមើលឃើញអ្នកមើលរបស់ខ្ញុំច្រើនជាង subscribe របស់ខ្ញុំទៀតឃើញអត់បាទអញ្ចឹងកន្លែងហ្នឹងគឺបែបហ្នឹង OK អញ្ចឹងយើងចូលមករឿងទៀតគឺជំនាញបច្ចេកទេសសំខាន់សំខាន់អញ្ចឹងសួរថាតើដើម្បីក្លាយជា content creator ត្រូវមានចំណេះជំនាញអីគេខ្លះចំណេះជំនាញអីគេខ្លះក៏ពិតខ្ញុំប្រហើបនៅ slide ទី1សឹងតែទាំងអស់ហើយអញ្ចឹងកុំឲ្យខាត់ពេកយើងមកចូលទៅដល់រឿងទី1របស់យើងទី1គឺជំនាញឧបករណ៍ AI បាទអញ្ចឹងដូចខ្ញុំមកហើបនៅខាងដើមនៃ slide ដំបូងឲ្យថាចិត្តទៅ95%គឺ AI ជួយអញ្ចឹងខ្ញុំចង់បញ្ជាក់ថា AI វាពិតជាមានសមត្ថភាពខ្លាំងយកតែមែនទែនបងប្អូនទាំងគ្នាអត់ដែនកំណត់ហើយ ChatGPT 5.1ឯងឥឡូវ version វាហើយ Gemini 3.0បាទហើយនៅមាន AI ផ្សេងផ្សេងទៀតសុទ្ធតែ upgrade គ្រប់ AI ទាំងអស់អញ្ចឹងវាមានសមត្ថភាពខ្លាំងមែនទែនដូចវីដេអូដែលបងប្អូនបានឃើញនេះអញ្ចឹងខ្ញុំបានទៅចូលរួមពិព័រណ៍ពាណិជ្ជកម្មនៅចិនបងប្អូនឃើញទេ robot ហ្នឹងវាឆ្លាតខ្លាំងមែនទែនវាអាចពិនិត្យសុខភាពយើងវាអាចចេញថ្នាំឲ្យយើងបានដោយសារតែមានវត្តមានរបស់ AI ដូចវីដេអូមួយនេះអញ្ចឹងរបស់ Elon Musk បាទអញ្ចឹងវាអាចរួមវាអាចជជែកជាមួយមនុស្សបានដូចយើងអញ្ចឹងដោយសារអីគឺមានវត្តមានរបស់ AI អញ្ចឹងតាំងពីមានវត្តមានរបស់វាមកគឺម៉ាស៊ីន robot ទាំងអស់គឺចាប់ផ្ដើមឆ្លាតវាងវៃជាងមុនអញ្ចឹង AI គឺវាប្រកែខ្លាំងបងប្អូនគ្នាវាមិនបានមកដដើមការងារពួកយើងទេហើយវាមិនបានមកជំនួសពួកយើងទេតែប៉ុន្តែវាមកបង្កើននៅផលិតភាពឬក៏គុណភាពសម្រាប់អ្នកដែលចេះប្រើប្រាស់វាអញ្ចឹងចង់មិនចង់បងប្អូនគួរណាស់តែចេះប្រើប្រាស់ AI ដាច់ខាតហើយបើសិនជាចង់ក្លាយជា content creator បាទអញ្ចឹងចង់ក្លាយជា content creator ដែលឆ្លាតវៃត្រូវតែចេះប្រើ AI AI សួរតាគួរតែប្រើ AI មួយណាទៅខ្ញុំណែនាំខ្លាំងជាងគេសម្រាប់ content creator គឺ ChatGPT បាទ ChatGPT អញ្ចឹងបងប្អូនវាស្តៀងស្តៀងគ្នាទេ ChatGPT Grok ឬក៏ Gemini ហ្នឹងវាអាចប្រើបានដូចគ្នាបាទអញ្ចឹងវាជួយបងប្អូនទៅលើការជជែកពិភាក្សារកគំនិតរួមជជែកពិភាក្សារប្រធានបទជជែកពិភាក្សាក្នុងការសរសេរ script ជជែកពិភាក្សាក្នុងការសរសេរអឺស្អីគេចំណងជើងសរសេរអីគឺវាជួយច្រើនបានមែនតើនិយាយទៅ ChatGPT គឺបើធ្វើមកគឺដើម្បីជួយទៅលើការងារ content ហ្នឹងហ្មងធ្វើ content ហ្នឹងហ្មងគឺវាជួយខ្លាំងបាទអញ្ចឹងខ្ញុំនិយាយទៅ ChatGPT ប៉ុន្តែក៏ពិត Gemini Grok សិតតែជួយការងារនឹងដូចគ្នាតន់បាទអញ្ចឹងសួរថាទៅរៀននៅណាមានច្រើនណាស់បងប្អូនអរគ្នានៅក្នុង YouTube វាយទៅរៀនប្រើមិនមិនគឺវាយទៅ YouTube របស់ខ្ញុំនឹងក៏មានដែរបាទខ្ញុំធ្លាប់ចែករំលែកច្រើនណាស់ពាក់ព័ន្ធជាមួយការប្រើប្រាស់ ChatGPT OK បាទអញ្ចឹងរៀនទៅអត់មានបបាក់ទេបងប្អូនអរគ្នាចំណាយពេលមួយថ្ងៃ10នាទី20នាទី10នាទី20នាទីគឺចេះឯងបងប្អូនមានអត់បបាយព្រោះអីខ្ញុំស្រឡាញ់ពាក្យចាស់មួយដែលគាត់និយាយថាតក់តក់ពេញបំពង់ទាំងអស់គ្នាទាំងអស់គ្នាធ្វើរឿងនឹងបន្តិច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 ប៉ុន្តែរងថ្ងៃធ្វើបន្តិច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 រងថ្ងៃទៅជាទម្លាប់ចុងក្រោយទាំងអស់គ្នាចេះឯងជាជាងដែលទាំងអស់គ្នានៅនៅនៅឲ្យមកសម្រុករៀនតែមួយថ្ងៃឲ្យចង់ចេះទាំងអស់វាមិនអាចទេត្រូវអត់អត់អាចទេអញ្ចឹងខ្ញុំស្រឡាញ់ពាក្យតក់តក់ពេញបំពង់នឹងខ្លាំងមែនទែនសំខាន់ទាំងអស់គ្នាទៅបន្តិចបន្តិចបន្តិចទៅសំខាន់ដោយសារទម្លាប់នឹងឲ្យនៅថិតថេររហូតទៅយូរយូរចេះឯងហ្មងអញ្ចឹងសូមចាប់ផ្ដើមពីឥឡូវទៅអត់យូរទេទាំងអស់គ្នាស្រួលប្រើខ្លាំងមែនទែនពួកនេះស្រួលយកតែមែនទែនបាទអញ្ចឹងគឺវាជួយច្រើនមែនទែនក្នុងការផលិតមាតិកាអញ្ចឹងវាជួយតាំងពី brainstorm គេហៅថាជជែកវែកញែករប្រធានបទពេលបានប្រធានបទហើយជជែកឲ្យវាជួយទៅសេជា script ឲ្យវាជួយគិត caption ឲ្យវាជួយគិត hashtag ឲ្យវាគិត tag ឲ្យវាគិតអូយច្រើនខ្លាំងយកតែមែនតើឲ្យតែបងប្អូនចេះប្រើវាប្រើតែបាទមកឆ្ងាញ់OK បាទអញ្ចឹងទៅមួយទៀតពាក់ព័ន្ធជាមួយនឹងវីដេអូធ្វើម៉េចឲ្យលេចធ្លោបា បាទអញ្ចឹងវាលេចធ្លោដូចខ្ញុំនិយាយខាងដើមអញ្ចឹងច្បាស់ទាំងសំឡេងទាំងរូបថាល្អទាំងអត្តរូបល្អទាំងអត្តរសបាទល្អទាំងអត្តន័យ3អត្តរសអត្តរូបអត្តន័យអញ្ចឹងអត្តរូបមើលឃើញច្បាស់ហ្នឹងគឺល្អហើយអត្តរសបាទសំឡេងហ្នឹងគឺច្បាស់ល្អអត្តន័យអញ្ចឹងស្ដាប់ហើយជាប្រយោជន៍ដល់អ្នកមើលប្រធានបទណាជាប្រយោជន៍ដល់អ្នកមើលគេនឹងមើលយើងរហូតដល់ចប់ហើយត្រូវអត់យេអញ្ចឹងឲ្យមាន3ហ្នឹងទៅណាឲ្យមាន3ហ្នឹងទៅរហូតទៅគ្រប់ការធ្វើតែ content យើងមានប្រយោជន៍គេទ្រាំមើលដល់ចប់ហើយគេត្រូវតែមើលដល់ចប់ហើយកិច្ចបំផុតទេតោះណាណាOK បាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងការកាត់ការ record អីខ្ញុំណែនាំបងប្អូនអរគ្នាបើចង់កាត់ស្រួលគឺ CapCut បាទ CapCut គឺស្រួលគាត់ថាអឺវាពិបាករៀង license like អីពីវាលោពាណិជ្ជកម្មលើអីប៉ុន្តែបងប្អូនចង់ចំណាយពេលតិចរៀនលឿន CapCut ហើយបើសិនជាបងប្អូនអឺរើសមកជំរើសទៀតគឺ Premiere Pro ខ្ញុំក៏ណែនាំ Premiere Pro ដែរអាចទៅមើល YouTube របស់ពូជ្រួញគាត់បរៀនមន់ថ្មីសម្រាប់ Premiere Pro ខ្ញុំក៏រៀនពីគាត់ដែរកាលពីគាត់ផុសដំបូងដំបូងប្រហែលឆ្នាំមុននោះយូរហើយបាទក៏គាត់ចែកម្លែកដែរអញ្ចឹងខ្ញុំចេះពីគាត់ទេ Premiere Pro ហ្នឹងបាទ OK បាទមួយទៀតគឺពាក់ព័ន្ធជាមួយនឹងសំឡេងសំឡេងបាទបងប្អូនមានតែ mic នេះ mic អញ្ចឹងមកបើមិនអញ្ចឹងទេអាចឆែកមើលនៅលើទីផ្សារដូចមាន25រៀល20អីមានដែរដែរបាទសាកតេស្តមើលវាមិនវិញទូរស័ព្ទក៏បានដែរសំខាន់កាន់រហូតទេបានវានេះបាទបានវាច្បាស់ល្អអញ្ចឹងណាអញ្ចឹងតែសំឡេងច្បាស់ទាំងយើងទាំងគេគឺចូលស្ដាប់ចូលមើលហើយលេងនិយាយនៅនេះកាមេរ៉ានៅនោះសំឡេងនៅនោះវាចាប់មិនបានមានសំឡេងរំខានច្រើនណាគេមើលយើងតាន់ OK បាទអញ្ចឹងអឺយ៉ាសំឡេងហើយហើយរូបភាពហើយហើយបាទហើយពាក់ព័ន្ធជាមួយនឹង record យ៉ាអាច record ចេញពីទូរស័ព្ទក៏បានកុំព្យូទ័រខ្ញុំណែនាំឲ្យប្រើ OBS OBS វា record បានល្អទាំង record screen ទាំង record សំឡេងខ្ញុំប្រើ OBS OBS គឺ M បងប្អូន OBS វា M បាទនេះគឺអឺឆ្ងាញ់តែកំពុង record ឥឡូវនេះគេណាបាទអញ្ចឹងខ្ញុំប្រើ OBS ហើយ setting អីណានៃរៀនប្រើ OBS វាយតែ YouTube ទៅខ្វះទេយកទៅណាមអស់បាទយកទៅណាមអស់ OK ទៅទៀតបាទពីពណ៌ទី2គឺពាក់ព័ន្ធជាមួយនឹងជំនាញ design បងប្អូនគ្នាហេតុអីបានត្រូវរៀនជំនាញ design ដែរដោយសារអីយើងត្រូវធ្វើ thumbnail thumbnail ទាំងអស់គ្នាដឹង thumbnail គេអារូបនៅលើវីដេអូយើងហ្នឹងបាទកាលយើងត្រូវលេងអក្សរលេងអីខ្លះខ្លះដែរ poster for អីបន្តិចអញ្ចឹងអញ្ចឹង thumbnail វាបងប្អូនពីខ្ញុំហ្មងខ្ញុំសូមឲ្យគិតនឹងពិចារណាទៅលើ Photoshop បើសិនជាបងប្អូនមានកម្លាំងម៉ាស៊ីនកុំព្យូទ័រអាចប្រើវាបានណាណាអញ្ចឹងសាក Photoshop ហើយថ្មីថ្មីនេះគឺអឺអីគេបងប្អូនគ្នាខ្ញុំក៏ទំ download ដែរប៉ុន្តែមិនទាន់សូវប្រើនេះបងប្អូននេះអឺ Affinity yeah Affinity ក៏ M ដែរ M ទំប្រើតែមានអារម្មណ៍ថាស្រួលព្រោះអីវាបញ្ចូលគ្នារវាងអឺ Photoshop ជាមួយនឹង Illustrator ហើយនឹង InDesign ទៀតអញ្ចឹងវាស្រាលម៉ាស៊ីនបាទស្រាលម៉ាស៊ីនម៉ាស៊ីនល្មមៗអាចធ្វើបានហើយ OK ក្រៅពីហ្នឹងគឺទាំងអស់គ្នាអាចធ្វើនៅលើ online បានបាទគឺ Canva បាទ Canva អាចធ្វើបានដូចគ្នា online ឲ្យតែមានអ៊ីនធឺណិតបើកធ្វើនៅ Canva ក៏បានដែរស្រួលយកតែមែនទែនស្រាលម៉ាស៊ីនអត់ចាំបាច់ download 3 4G 5G 10G ដូចអាពួក Adobe អស់ហ្នឹងទេ OK បាទអញ្ចឹងតោះណាណាហើយការប្រើប្រាស់មិនមែនទេចាំមើលខ្ញុំដាក់នៅក្រោម link ខ្ញុំមាន TikTok ដែរតាប្រើរៀន Photoshop ខ្ញុំបរៀននៅ TikTok បាទយូរហើយបាទទៅមើលតានោះគឺអាចធ្វើ thumbnail បានដែរងាយងាយបងប្អូនសងំរៀនតែមួយអាទិត្យធ្វើបានដែរ OK អញ្ចឹងមុននឹងចាប់ផ្ដើមពេលមួយខែទាំងអស់គ្នាសងំរៀនទៅសងំរៀន AI សងំរៀន CapCut សងំរៀនអឺអីគេ Canvas ឬក៏ Photoshop ហ្នឹងទៅសងំរៀន ហើយរៀនបដើតេស្តបដើធ្វើបដើទៅមានតែបបាអីស្រួលស្រួលហ្នឹងបាទឥឡូវកាន់តែស្រួលហើយទាំងអស់គ្នាអត់មានអីស្មុគស្មាញច្រើនទេងាយងាយទេបាទមើលតែ YouTube មកពងហ្នឹងគេបញ្យលខ្ទេចខ្ទីអស់ហើយ OK អញ្ចឹងពេលដែលទាំងអស់គ្នាបញ្ចូលវិជាគុណពេញលេញហើយចាប់ផ្ដើមហើយអញ្ចឹងចាប់ផ្ដើមគឺធ្វើការមួយ AI ទៅទៅបង្កើតជ្រើសរើសប្រធានបទដែលអ្នកទាំងអស់គ្នាជំនាញចង់ចែកម្លែកហើយចែកម្លែកតែទៅលើការងារនឹងមួយឯងឧបមាដូចខ្ញុំអញ្ចឹងនិយាយតែរឿង AI ខ្ញុំនិយាយតែរឿង AI ឯងក្រៅពី AI ខ្ញុំអត់និយាយឧបមាថាបងប្អូនគ្នានិយាយពីរឿងឡាននិយាយតែរឿងឡាននេះក្រៅពីរឿងឡានអត់និយាយឬក៏និយាយតែរឿងឡាននឹងអីដែលពាក់ព័ន្ធមួយឡាននេះឧទាហរណ៍អញ្ចឹងអញ្ចឹងនឹងធ្វើឲ្យបងប្អូនគេនឹកឃើញបងប្អូនអូ AI គឺគាត់អូឡានគឺគាត់អូកុំព្យូទ័រគឺគាត់អញ្ចឹងទៅអញ្ចឹងសូមរក្សានៅគេហៅថាអីមួយជា unique របស់បងប្អូនអរគ្នារក្សាវាឲ្យថថេទៅអញ្ចឹងណាបាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងរៀបចំហើយគឺមាន schedule ច្បាស់មកថាត្រូវផុសមិនអីមិនបាទអឺសម្រាប់ការចាប់ផ្ដើមដំបូងខ្ញុំណែនាំឲ្យបងប្អូនទាំងគ្នាសង្ងំធ្វើឲ្យបាន30 50វីដេអូមកហើយធ្វើឲ្យហើយសិនវីដេអូហ្នឹងណាទុកម្ដុំអញ្ចឹងពេលដែលទុកហើយបងប្អូនចាប់ផ្ដើមផុសផុសបងដាក់បងប្អូនដាក់ schedule មានន័យដាក់ការវិភាគវាមួយថ្ងៃចេញមួយមួយថ្ងៃចេញមួយមួយថ្ងៃចេញមួយម៉ោងប្រហែលដាក់ទៅមួយថ្ងៃចេញមួយមួយថ្ងៃចេញមួយអញ្ចឹងយើងសង្ងំធ្វើបាន30សិនឬក៏60សិនបន្ទាប់មកយើងចាប់ផ្ដើមផុសមួយថ្ងៃមួយថ្ងៃមួយថ្ងៃមួយអញ្ចឹងបងប្អូនក្នុង60ថ្ងៃហ្នឹងគឺមានវីដេអូចេញរាល់ថ្ងៃឲ្យទៀងទាត់អញ្ចឹងវាបុក YouTube បងប្អូនលឿនហើយបាទបុកបងប្អូនហើយអញ្ចឹងបងប្អូនក៏មានពេលសម្រាប់ទៅធ្វើអាវីដេអូផ្សេងទៀតសម្រាប់ទៅថ្ងៃបន្ទាប់បន្ទាប់ពី60ថ្ងៃហើយដែរឃើញអត់មិនទំធ្វើបានមួយផុសថ្ងៃហ្នឹងហើយស្អែកឡើងទៅអង្គុយគិតធ្វើអីធ្វើមិនតាន់ជិតដល់បងផុសទៀតហើយអញ្ចឹងប្រកាសជាផុសអត់តាន់នេះបងប្អូនគ្នាហើយធ្វើចិត្តឲ្យហើយទៅផុស20 30វីដេអូដំបូងហ្នឹងគឺគ្មានអ្នកមើលទេច្រើនបំផុត20 30នាក់អីប៉ុណ្ណឹងឯងបាទដូចខ្ញុំនេះ YouTube មួយហ្នឹងគឺមួយឆ្នាំហើយបងប្អូនគ្នាបាទទៅបានប៉ុណ្ណឹងទេOK បាទហើយក្រៅពីផុសឲ្យបងប្អូនទាំងអស់គ្នាមើលទៅលើទិន្នន័យវិភាគវាទៅឃើញអ្នកចូលមើលអាយុពីប្រមាណទៅប្រមាណគេចាប់អារម្មណ៍ការមើលរបស់អ្នកទាំងអស់គ្នាមិនដែរគេចំណាយពេលប្រមាណជាមួយ content របស់អ្នកទាំងអស់គ្នា content មួយណាដែលមានអ្នកចូលមើលច្រើនជាងគេប្រធានបទនិយាយពីអីអីផ្សេងៗទាំងអស់គ្នាហ្នឹងហើយបានអ្នកទាំងអស់គ្នាត្រូវអាណាចូលមើលច្រើនយើងធ្វើប្រធានបទស្នីៗនឹងច្រើនទៅគឺបែប OK ច្រើននេះនិយាយបាទអញ្ចឹងអឺយេដំណើរនៃការធ្វើ YouTube មួយឆ្នាំដំបូងគុំទៅរំពឹងអីពីវាទាំងអស់គ្នាអញ្ចឹងទាំងអស់គ្នាត្រូវចែកម្លែកឲ្យច្រើនឲ្យគេស្រឡាញ់រាប់អានចូលចិត្តអ្នកទាំងអស់គ្នាតាមដានអ្នកទាំងអស់គ្នាច្រើនទៅទាំងអស់គ្នាអាចនឹងលក់អីមួយចេញពីការចែកម្លែកហ្នឹងឧបមាថាដូចខ្ញុំអញ្ចឹងខ្ញុំចែកម្លែកពាក់ព័ន្ធមួយ AI រហូតមកដល់ចុងក្រោយខ្ញុំមកចែកលក់មេរៀនពាក់ព័ន្ធជាមួយនឹងការធ្វើវីដេអូតុក្កតាផុសក្នុង YouTube ជាមួយ AI យ៉ាពេលនេះពេលដែលខ្ញុំផុសលក់ទៅមានបងប្អូនយើងគាត់គ្រប់គ្រងចូលចោះឈ្មោះរៀនបានមកកោកដែរឃើញទេអញ្ចឹងក៏ជាចំណូលមួយល្អគាត់បានដែរពេលដែល YouTube មិនទាន់ឲ្យក៏យើងមានចំណូលតាមរយៈបែបហ្នឹង OK តន់បាទអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាសាងនៅសមាគេហៅថាសហគមន៍មួយដែលមានការស្រឡាញ់ចូលចិត្តពីអ្នកមើលមានទំនាក់ទំនងល្អជាមួយពួកគាត់ប្រកាសណាស់នៅពេលដែលបងប្អូនលក់សេវាកម្មឬក៏ផលិតផលអីអ្នកដែលគ្រប់គ្រងយើងមុនគេគឺពួកគាត់នឹងហើយអញ្ចឹងក្នុងឱកាសហ្នឹងក៏ដែរខ្ញុំក៏សូមអរគុណដល់បងប្អូនអរគ្នាសម្រាប់ការគ្រប់គ្រងសម្រាប់ការមើលវីដេអូរបស់ខ្ញុំក៏ដូចជាជាពិសេសសម្រាប់អ្នកដែលអឺបានចុះឈ្មោះបងលុយជាមួយនឹងវគ្គធ្វើតុក្កតាវីដេអូរបស់ខ្ញុំបាទអញ្ចឹងដូចជានៅក្នុងវីដេអូនេះគឺអឺមានតែប៉ុណ្ណឹងទេបងប្អូនអរគ្នាហើយយ៉ាសង្ឃឹមថាជាជាយ៉ាសង្ឃឹមថាវាជាប្រយោជន៍ហើយជួបគ្នានៅវីដេអូក្រោយអរគុណច្រើនជម្រាបលា។